ក្ត kind of so <Sellt> ៅៗតាកតងតនឹងការប្រគួតដណ្ដើមខ្សែក្រវាត់បាទថ្លាលគុណខ្មែរនៅក្នុងប្រភេទទម្ងន់45គីឡូក្រាមត្រូវបានបិទបញ្ចប់ទៅហើយនៅឡើយតែរឿងមួយចំនួនទៀតមិនទាន់ចប់តាកតងតនឹងការកាត់សេចក្តីមានភៀបមិនប្រក្រតីស្វាកុមប្រេមតវិលមកកាន់នីតិបរមានកិលាជាតិនិងអន្តរជាតិថ្មីៗ អ្នកនិញយុំគមត្រវិស័យកិលាប្រដាល់គុនខ្មែរប្រហែលជាជ្រាបនិងដឹងរួចមកហើយថាការពិពិលថ្មីថ្មីនេះមានព្រឹត្តិការណ៍ប្រគួតដណ្ដើមខ្សែក្រវាត់ធ្នាលនៅក្នុងប្រភេទទម្ងន់48គីឡូក្រាមដោយការប្រគួតបានបတ်បញ្ចប់ទៅហើយនៅឡើយតែរឿងការតវ៉ាក៏ដូចជាអ្នកគមត្រសំដែងការមិនពេញចិត្តនឹងប្រិបត្តិ ចំពោះការកាត់ស َيْ ក្តីឲ្យកីឡាករភៀគីមកខាងគ្នានិងភៀគីមកខាងទៀតចាញ់មិត្តរំលីក្រងខ្សែក្រវាត់តំនឹង45គីឡូក្រាមបាទសំទោសមុននឹងថា48តែនេះគឺជាខ្សែក្រវាត់តំនឹងគីឡូ45ទេខាងណាកីឡាករឯកប៊ុនថៃបានត្រឹមជើងឯករងបើតាមការបង្ហោះរបស់ MC វុត ्ठा នាពេលមុននេះ បានធ្វើការលើកឡើងថាគូនេះក្រោយច ਾਮ ការប្រកួតឃើញមានបងប្អូនជាច្រើនដែលមិនពេញចិត្តនឹងលទ្ធផលនៃការប្រកួតចម្ពោះចៅក្រមដែលឲ្យមាត់រុំលីឈ្នះការប្រកួតយុបមិញដើម្បីលើកទឹកចិត្តទៅដល់ឯកបុនថៃខ្ញុំចង់រៀបការប្រកួតម្តងទៀតដណ្ដើមនៅខ្សែក្រវាត់នេះហើយរួមជាមួយប្រាក់6លានរៀលតើបងប្អូនគិតយ៉ាងណាដែរ ហើយបើការប្រគួតនេះកើតឡើងម្ដងទៀតខ្ញុំចង់ឲ្យបងប្អូនជាអ្នកបោះឆ្នោតយកចៅក្រមទាំង5និងអាជ្ញាកណ្ដាលដើម្បីរៀបចំការប្រគួតនេះបាទឃើញថាទទួលបានការគ្រប់គ្រងមែនទែនបន្ទាប់ពីបាទលោក MC វុត្ថាធ្វើការបង្ហោះនៅព្រិមត្តបាទធ្វើការបង្ហោះអញ្ចឹងបន្ទាប់ពី MC វុត្ថាធ្វើការបង្ហោះទទួលបានការគ្រប់គ្រងពីបាទបងប្អូន អបជាប <ihrem God>! ុរដ្ឋអ្នកនយមគមត្រវិស័យកិលាបដាលគុណខ្មែរមកនាពេលមុននេះបើតាមឯកអដាមហេងសុខុនបានធ្វើការបា screenshot សម្ដែងរបស់លោក MC វថានិងរូបភាពមួយចំនួនទៀតរួចសរសេរបង្ហោះនៅលើកណេន័យ Facebook របស់ឯកអដាមថាសូមគោរពអរគុណព្រមទាំងគមត្រនិងពិនិតបន្ថែមចំណុចខ្វះខាតនៅក្នុងរូបភាពនោះគឺបានធ្វើការ សរសេរនៅលើរូបភាពផ្ទាល់តែម្ដងពីនៃផ្អាកការងារ3ខែទៅ6ខែបាទចំពោះអង្គចៅក្រម3រូបព្រមនៅបាទអង្គចៅក្រម3រូបដែលបានកាត់សេចក្តីបាទឲ្យកីឡាករបាទភាកីមកខាងទៀតចាញ់ដែលអ្នកគ្រប់គ្រងគិតថាឈ្នះអញ្ចឹងធានតនទៅនឹងការលើកឡើងរបស់អ្នកគ្រប់គ្រងហ្នឹងគឺឃើញថាมันពេញចិត្ត តំណឹងលន្តផលដែលឲ្យកីឡាករបាទគេហៅថាអមិតរំលីក្រងខ្សែក្រវាត់ធ្នាលនោះទេដោយអ្នកគាំទ្រនឹងមើលឃើញថាកីឡាករឯកប៊ុនថៃបាទដែលជាជើងឯករងនោះបានសំជាជើងឯកបាទអញ្ចឹងតេតងតំណឹងរឿងរាវចម្រូងចម្រាសតេតងតំណឹងណាប្រិមတ်បាទការ អ uh, ាកាសិក្តីនេះមានភាពមិនប្រក្រតីមួយចំនួនវាមិនមែនជារឿងថ្មីទេនៅក្នុងវិស័យកីឡាប្រដាល់គុណខ្មែរហើយសូមបងប្អូនបែងចែកឲ្យដាច់រវាងមន្ត្រីរបស់សហព័ន្ធអ្នកធ្វើការនិងស្ថានីយ៍ទូរទស្សន៍ខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតស្ថានីយ៍ទូរទស្សន៍មានកាតព្វកិច្ចក្នុងការចរចាជាមួយ sponsor បង្កើតສົ່ງវីរឡើងមកហើយតំណែងតំណងទៅសហព័ន្ធកីឡាប្រដាល់គុណខ្មែរ ដ ாம் 3នៃយកមន្ត្រីនៅក្នុងសហព័ន្ធយកមកធ្វើការបាទយកមកធ្វើការការកាត់សេចក្តីការដាក់បន្ទុកទាំងអស់ដែលប្រេមរាគឺមន្ត្រីអង្គចៅក្រមជាអ្នកកាត់សេចក្តីណាបងប្អូនណាខ្ញុំឃើញបងប្អូនមានចំនួនជេស្ថានីយ៍បាទមិនថាតែរឿងពីមុនទេរឿងពីមុននៅស្ថានីយ៍ផ្សេងក៏ជេស្ថានីយ៍ដល់ពេលរឿងក្រោយនេះក៏មានការវាយបហាទៅលើស្ថានីយ៍អញ្ចឹងសូមបងប្អូន បែងចែកឲ្យដាច់តែកតទៅនឹងការកាត់សិកដីបាទការកាត់សិកដីអញ្ចឹងឥឡូវនេះបើតាមការสนំពគឺสนំពចង់ឲ្យមានការភ្យបាទការងាររបស់ចៅក្រមបាទ៣រូបពី៣ខែទៅ៦ខែទៀតបាទដោយសារតែការកាត់សិកដីមានភាពមិនប្រក្រតីតទៅតាមទៅនឹងបរមីនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា